តើការចាប់ផ្ដើមអាជីវកម្មពីសូន្យមានសន្តានបែបណាវីដេអូនេះនឹងនាំអ្នកទៅកាន់ភូមិជ្រាវដើម្បីទៅជួបជាមួយវិជ្ជការបុរសដែលប្រើប្រាស់រទេះចាស់និងចង្ក្រានឈូងបង្កើតជាហាងកាហ្វេដ៏ល្បីល្បាញក្រោមម្លប់អំពិលយើងនឹងរៀបរាប់ពីការដេករហាងបែបសន្សំសំចៃការច្នៃប្រឌិតពីរបរដែលមានស្រាប់និងរបៀបដែលគាត់រកឃើញសេចក្តីសុខពិតប្រាកដ រសជាតិកាហ្វេក្រោមម្លប់អំពិលបារាំងខ្យល់ជំនួរសៀលបក់កាត់វាលស្រែពណ៌បៃតងខ្ចីលាយឡំនឹងក្លិនដីសើមក្រោយពេលមេឃបង្អរភ្លៀងតូចៗនៅក្រោមដើមអំពិលបារាំងដ៏ធំមួយដែលមានអាយុកាលរាប់សិបឆ្នាំវិជ្ជការកំពុងអង្គុយលើគ្រែឫស្សីចាស់មួយដែលគាត់ទើបតែដុសខាត់សម្អាតរួចនៅពីមុខគាត់គឺជាហាងកាហ្វេដែលកោតជើងពីក្តីស្រមៃនិងដើមទុនដ៏តិចតួចបំផុតការចាប់ផ្ដើមពីទីក្រុងមមាញឹកមកកាន់ភាពស្ងប់ស្ងាត់ វិជ្ជការគឺជាអតីតបុគ្គលិកក្រុមហ៊ុនម្នាក់ដែលធ្លាប់តែចំណាយពេល12ម៉ោងក្នុងមួយថ្ងៃជាអ្នករត់តុក្នុងហាងកាហ្វេ brand មួយនិងម៉ាស៊ីនត្រជាក់ប៉ុន្តែសម្ពាធនិងភាពនឿយហត់បានធ្វើឲ្យគាត់សម្រេចចិត្តបោះបង់អ្វីៗទាំងអស់ដើម្បីត្រឡប់មកផ្ទះកំណើតវិញនៅក្នុងកុងធនាគាររបស់គាត់មានលុយសល់ត្រឹមតែ500ដុល្លារប៉ុណ្ណោះនិងគេមរតកតែមួយគត់គឺដីស្រែមួយកន្លែងដែលមានទេសភាពដូចគំនូរតើខ្ញុំអាចធ្វើអ្វីបានបើមិនចាំបាច់ខ្ចីបុលគេ វិជ្ជការសួរខ្លួនឯងពេលសម្លឹងមើលរទេះឈើចាស់មួយដែលឪពុកគាត់ធ្លាប់ប្រាយដឹកដងគំនិតមួយក៏បានលេចឡើងកាហ្វេបែបលំហាស្រុកស្រែការរៀបចំច្នៃប្រឌិតពីអ្វីដែលមានស្រាប់វិជ្ជការមិនបានទិញគ្រឿងសង្ហារឹមថ្លៃថ្លៃពីហាងឡើយគាត់ចាប់ផ្ដើមសម្អាតរទេះឈើនោះរួចយកវាមកធ្វើជាបញ្ចរសម្រាប់ឆុងកាហ្វេគាត់ប្រើមែកឈើងាប់ងាប់បានមកធ្វើជាជើងទម្រចង្ក្រាននិងប្រើឫស្សីដែលដុះក្រោយផ្ទះមកចាក់ធ្វើជាកៅអីនិងតុសម្រាប់ភ្ញៀវអង្គុយលេងស័ង្កសីចាស់ចាស់និងឈើចាស់ចាស់ដែលសល់ពីជំនាន់មុនមកលេះការតុបតែងគឺសាមញ្ញបំផុតផ្កាឈូកក្នុងស្រះគាត់បេះវាមកដោតក្នុងក្អមដីដុតចាស់ស្លឹកចេកគឺប្រើសម្រាប់ទ្រកែវឬទ្រនំខ្មាដែលគាត់ទិញពីអ្នកភូមិចង្ក្រានឈូងគាត់សម្រេចចិត្តឆុងកាហ្វេដោយប្រើចម្រោះក្រណាត់កាហ្វេស្រោមជើងនិងដាំទឹកដោយចង្ក្រានឈូងដើម្បីឲ្យមានក្លិនឈ្ងុយបែបបុរាណដើមទុនដែលគាត់ចំណាយគឺទៅលើតែគ្រាប់កាហ្វេល្អៗពីមណ្ឌលគិរីស្ករត្នោតកែវនិងទឹកដោះគោប៉ុណ្ណោះឧបសគ្គនិងការតស៊ូក្នុងសប្តាហ៍ដំបូងអ្នកភូមិដើរកាត់ទៅស្រែសោយចំអោកឲ្យគាត់ថាធ្វើការដល់ទៅភ្នំពេញមកលក់កាហ្វេក្រោមដើមឈើចាំមើលតែបានប្រហែលថ្ងៃពេលខ្លះមេឃភ្លៀងខ្លាំងធ្វើឲ្យគាត់រត់ប្រមូលកៅអីឫស្សីស្ទើរមិនទាន់កម្លាំងចិត្តរបស់គាត់ស្ទើរតែរង្គើរង្គួនប៉ុន្តែរាល់ពេលដែលគាត់ក្រឡេកទៅមើលវាលស្រែនិងដកដង្ហើមយកខ្យល់អាកាសបរិសុទ្ធគាត់មានអារម្មណ៍ថាមានសេចក្តីសុខជាងពេលនៅក្នុងក្រុងឆ្ងាយណាស់ ចំណុចរបត់ក្លិនកាហ្វេដែលហោះតាមខ្យល់រសៀលថ្ងៃសៅរ៍មួយមានអ្នកធ្វើដំណើរតាមម៉ូតូមួយក្រុមបានឈប់សម្រាកព្រោះតាក់ទាញដោយសញ្ញាឈើដែលសរសេរថាកាហ្វេខ្យល់វាលស្រែវិជ្ជការបានទទួលស្វាគមន៍ពួកគេដោយស្នាមញញឹមនិងកាហ្វេទឹកដោះគោទឹកកកដែលឆុងបែបក្តីសម្រិតសម្រាំងបងអើយកាហ្វេនេះឈ្ងុយប្លែកមែនតើហើយបរិយាកាសនៅទីនេះធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចបានត្រឡប់ទៅកាលពីក្មេងវិញភ្ញៀវម្នាក់និយាយតែពេញចិត្ត ពួកគេបានថតរូបហាងតូចមួយនេះរួចបង្ហោះលើបណ្ដាញសង្គមមិនយូរប៉ុន្មានហាងកាហ្វេដើមទុនតិចរបស់វិជ្ជការក្លាយជាកន្លែងដែលមនុស្សម្នាចាំមកបំផុតមិនមែនដោយសារវាមានម៉ាស៊ីនឆុងកាហ្វេទំនើបទេប៉ុន្តែដោយសារវាមានព្រលឹងភ្ញៀវចូលចិត្តអង្គុយលើគ្រែឫស្សីស្ដាប់សំឡេងសត្វយំនិងក្រេបរសជាតិកាហ្វេដែលឆុងចេញពីចម្រោះក្រណាត់តាមបែបធម្មជាតិពិតៗមើលវាលធម្មជាតិបរិភោគមីឆុងនិងអាហារសម្រន់ផ្សេងៗដែលវិជ្ជការបានធ្វើដាក់តាំងលក់ ផ្លែផ្កានៃភាពសាមញ្ញបច្ចុប្បន្នវិជ្ជការមិនត្រឹមតែអាចចិញ្ចឹមខ្លួនឯងបានទេប៉ុន្តែក៏ថែមទាំងជួយទិញនំចំណីពីអ្នកភូមិមកលក់បន្តដើម្បីជួយសេដ្ឋកិច្ចសហគមន៍ទៀតផងគាត់បានបង្ហាញឲ្យឃើញថាការធ្វើអាជីវកម្មមិនមែនទាល់តែមានលុយរាប់ម៉ឺនដុល្លារនោះទេអ្វីដែលសំខាន់គឺការច្នៃប្រឌិតការប្រើប្រាស់ធនធានជុំវិញខ្លួននិងការផ្ដល់នូវបទពិសោធន៍ដ៏ពិតប្រាកដដល់អតិថិជន នៅក្រោមម្លប់អំពិលបារាំងដដែលវិជ្ជការញញឹមពេលសម្លឹងមើលព្រះអាទិត្យរៀបលិចគាត់បានរកឃើញហើយថាសេចក្តីសុខពិតប្រាកដជួនកាលមានតម្លៃត្រឹមតែកាហ្វេមួយកែវនិងខ្យល់អាកាសវាលស្រែប៉ុណ្ណោះ យុទ្ធសាស្ត្រប្រើឧបករណ៍ដែលមានស្រាប់កន្លែងអង្គុយបែបធម្មជាតិកុំទិញកៅអីជ័រ ប្រើគ្រែឫស្សីឬឡាមឈើរៀបដាក់កន្ទេលក្រាលលើដីក្រោមម្លប់ឈើវាផ្ដល់នូវអារម្មណ៍ស្រស់ស្រាយនិងសន្សំសំចៃបំផុតកែវនិងបំពង់បឺតបើអាចប្រើកែវជជុះចាស់ចាស់បែបជប៉ុនដែលលាងស្អាតឬត្រឡោកដូងធ្វើជាកែវដាក់កាហ្វេក្តៅការឆុងបែបបុរាណការប្រើចង្ក្រានខៀវមិនត្រឹមតែសន្សំសំចៃភ្លើងទេប៉ុន្តែវាជាចំណុចទាក់ទាញដ៏ខ្លាំងក្លាភ្ញៀវចូលចិត្តមើលផ្សែងហុយតិចតិចនិងក្លិនឈ្ងុយនៃកាហ្វេដែលរមាត់លើរងាវភ្លើងមើលវាវធម្មជាតិបរិភោគមីឆុងនិងអាហារសម្រន់ផ្សេងផ្សេងៗដែលវិជ្ជការបានធ្វើដាក់តាំងលក់រូបមន្តរសជាតិស្រុកស្រែដើម្បីឲ្យហាងរបស់អ្នកប្លែកពីគេអ្នកគួរមានភេសជ្ជៈពិសេសពិសេសដូចជា1កាហ្វេត្នោតសុទ្ធប្រើស្ករត្នោតសុទ្ធជំនួសស្ករសបង្កើនក្លិនឈ្ងុយនិងរសជាតិដិតបែបខ្មែរ2តែស្លឹកគ្រៃទឹកម៉ែប្រើស្លឹកគ្រៃដែលដុះក្រោយផ្ទះដាំធ្វើជាតែសុខភាពសម្រាប់អ្នកមិនចេះញ៉ាំកាហ្វេ3កាហ្វេទឹកដូងស្រស់យកទឹកដូងផ្អែមផ្អែមពីដើមមកលាយជាមួយកាហ្វេខ្មៅ Americano Coconut ការផ្សព្វផ្សាយ Zero Cost Marketing រឿងរ៉ាវ Storytelling បង្ហោះរូបភាពពីការចាប់ផ្ដើមធ្វើតុដោយខ្លួនឯងការរើសមែកឈើមកតុបតែងមនុស្សសម័យថ្មីចូលចិត្តគាំទ្រអាជីវកម្មដែលមានបេះដូងនិងការតស៊ូទេសភាពជាអ្នកលក់ថតរូបកែវកាហ្វេដែលមានផ្ទៃមេឃនិងវាលស្រែជា background រូបភាពទាំងនេះនឹងទាក់ទាញនឹងក្រុងឲ្យចង់មកលំហែ បញ្ចរលក់ប្រើរទេះឈើឬគ្រែចាស់ប្រសិនបើអ្នកមានរទេះគោឬរទេះដឹកដូងចាស់យកមកដោះខាត់ឲ្យស្អាតរួចលាបប្រេងរលោងលាក់ខើការពារវាជានិមិត្តរូបនៃជីវិតកសិករខ្មែរឫស្សីចាស់យកដើមឫស្សីមកពុះជាបន្ទះបន្ទះរួចក្រងព័ទ្ធជុំវិញតុឈើចាស់ដើម្បីបិទបាំងភាពចាស់និងបង្កើនសម្រស់បែបស្រុកស្រែកន្លែងអង្គុយ គ្រែឫស្សីនិងខ្នើយកើយដាក់គ្រែឫស្សីទៀបទៀបនៅក្រោមម្លប់ឈើរួចដាក់ខ្នើយដែលមានស្រោមក្រណាស់ក្រមាក្រមាពណ៌ក្រហមឬខៀវគឺជាអត្តសញ្ញាណខ្មែរដ៏ទាក់ទាញតុកពីដុំលោកឬគល់ឈើបើមានគល់ឈើងាប់ងាប់កុំដុតចោលយកវាមកឈូសឲ្យរាបស្មើរួចធ្វើជាតុវាមើលទៅរឹងមាំនិងសិល្បៈខ្លាំងណាស់អង្រឹងញ៉ាំកាហ្វេចងអង្រឹងធំធំ ពីដើមឈើមួយទៅដើមឈើមួយទៀតភ្ញៀវចូលចិត្តដេកលេងអង្រឹងក្រេបកាហ្វេនិងស្ដាប់សំឡេងបក្សីការលេងពន្លឺនិងខ្យល់អាកាសអំពូលភ្លើងក្នុងឡៅឬស៊ុមមាន់យកឡៅឧបករណ៍ដាក់ត្រីឬស៊ុមមាន់មកធ្វើជាស្រោមអំពូលភ្លើងនៅពេលយប់ពន្លឺដែលជែកចេញតាមប្រឡោះឫស្សីនឹងបង្កើតជារូបភាពស្អាតប្លែកភ្នែកវងៀនស្លឹកត្នោតបើកន្លែងណាដែលមានកម្ដៅថ្ងៃខ្លាំងអ្នកអាចក្រងស្លឹកត្នោតធ្វើជាជញ្ជាំងបាំងកម្ដៅដែលអនុញ្ញាតឲ្យខ្យល់ចេញចូលបានល្អការតុបតែងលម្អផ្កាស្មៅនិងក្អមដីកុំទិញថោផ្កាថ្លៃថ្លៃប្រក្អមដីដុតឬដបកាវចាស់ចាស់មកដោតផ្កាស្មៅពណ៌សឬផ្កាឈូកដែលបេះពីក្នុងស្រះស្លាកឈ្មោះហាងពីឈើប្រើបន្ទះឈើចាស់សរសេរឈ្មោះហាងដោយប្រើជក់និងថ្នាំពណ៌ខ្មៅឬសកុំប្រើស្លាកយីហោជ័រវានឹងធ្វើឲ្យបាត់បង់ភាពធម្មជាតិចានស្រះនិងស្លាបព្រាឈើដាក់បង្ហាញចានស្រះចាស់ចាស់ឬល្អីតូចតូចៗសម្រាប់ដាក់ក្នុងខ្មេវាជួយរំលឹកដល់អនុស្សាវរីយ៍កាលពីក្មេងបង្កើតចំណុចថតរូបរូបភាពវាលស្រែជា background រៀបចំកន្លែងអង្គុយឲ្យបែរមុខទៅរកវាលស្រែអ្នកអាចធ្វើជាស្ពានឈើតូចមួយលយទៅខ្មឹងស្រែដើម្បីឲ្យភ្ញៀវដើរទៅថតរូបកង់ចាស់ឬម៉ូតូឌុបចាស់បើមានកង់ចាស់ដែលជីកលែងកើតយកមកលាបពណ៌សឬទុកឲ្យច្រេះរួចដាក់កន្ត្រែងការពីមុខនេះជាចំណុចដែលភ្ញៀវចូលចិត្តថតរូបបំផុតតិចនិកសំខាន់បំផុតតិចតែច្រើនកុំដាក់របស់ដេកច្រើនពេករហូតមើលទៅញញែញញ៉ៃទុកឲ្យធម្មជាតិដើមឈើវាលស្រែខ្យល់អាកាសជាអ្នកដេកហាងឲ្យអ្នកឃ្លាបំផុសគ្នាកុំចាំតតែមានគ្រប់យ៉ាងទើបចាប់ដើមធ្វើអ្វីមួយប៉ុន្តែត្រូវប្រើអ្វីដែលមាននៅក្នុងដៃដើម្បីបង្កើតអ្វីដែលអ្នកចង់បាន បើខ្លឹមសារនៅក្នុងវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកសូមចុច Like និង Subscribe ដើម្បីទទួលបានមេរៀនធម៌ពលវិជ្ជា និងការបំផុសគំនិតថ្មីៗទៀតអរគុណសម្រាប់ការគាំទ្រ។